តក តទៅ ចូលបន្តមកនេះគឺគណៈកម្មការរបស់ព្រីគួរយកគណៈកម្មការ បាទខ្ញុំគណៈកម្មការវត្តព្រៃខ្ពស់ក៏សូមជូនពរបងម្ចាស់សទ្ធាដែលបានជួយឧបត្ថម្ភជតយទានដល់ខ្ញុំបាទនេះក៏សូមជូនពរឲ្យបងរស់ស៊ីមានបានជួបប្រទេសតែពុទ្ធពោព្រះ4ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិកណៈកំបីគ្លៀនគ្រាឡើយបាទសូមអរគុណ សាធុសាធុសាធុគណៈកម្មការញោមម៉ាក់ស្គាល់ហើយឃើញមុខគណៈកម្មការមកជួបហើយនេះក៏គណៈកម្មការដែរ សូមឲ្យជូនពរឲ្យម្ចាស់សទ្ធាមានក្តីសុខក្តីចម្រើនរហូតតទៅសុខសប្បាយទាំងអស់គ្នា សាធុសាធុបាទមកអជាងនឹងលោកគ្រូជាងលោកគ្រូជាងលោកគ្រូអូនទៅវិញតមកដល់មកទៅវិញមកទៅវិញមកទៅវិញទៅវិញមកជាមួយលោកគ្រូមកតនេះចឹងគឺនេះលោកគ្រូបង្រៀនសង្ឃមក បាទក៏សូមគ្រប់លែងអំណរគុណដែលលោកម្ចាស់ទានដែលបានឲ្យទានចែកទាននៅក្នុងឱកាសពេលនេះក៏សូមសិទ្ធិពរជ័យសិរីសួស្តីកើតមានឲ្យរស់ស៊ីកាន់តែមានអាយុវែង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 តរៀងទៅបាទសូម អូនេះលោកគ្រូបង្រៀនយោលោកគ្រូបង្រៀនប្រសងរងថ្ងៃ តមកទៀត ឲ្យតមកទៀត ចៃដល់ចៃទៅទៅបាយដែរ ឲ្យពោឲ្យជាគេរកគេ ជារោគទាដល់យកជារោគទាទៀត សូមឲ្យយាយរស់ស៊ីមានបានហើយឲ្យមានសុខភាពល្អជាពីជំងឺឈឺស្កាត់ឲ្យមានតែសុខភាពរឹងមាំ ដល់ហើយតែប៉ុណ្ណេះអូក៏ได้គាត់និយមក៏ได้ប៉ុណ្ណេះនិយមណាស់ អត់ទេការហ្វុង គណៈកម្មការយោ បាទអរជូនពរយាយឲ្យយាយសុខភាពល្អកុំឲ្យមានរោគគាជាធិអីមកបៀតបៀនឲ្យអាយុវែង បានបនច្រើនណាស់ថ្ងៃនេះឲ្យពោនេះជាប្រចាំវត្តយោជាប្រចាំវត្ត អត់ធន់ខ្ញុំក៏សូមជូនពរដល់អ៊ំដែលបានមានសទ្ធាជាបច្ច័យមកសម្រាប់ណែជែកទាននេះក៏សូមឲ្យយាយនោះបានសុខភាពល្អហើយនៅអាយុវែង អូបើបានជាបដគាអស់ខាងយាយយាយអត់តាតានៅយាយយាយម្ដង យាយមក ម្ដង យាយលី មកលេខអយាយយាយខាងនេះ សាធុសាធុទេវាកន្ថ្វានវេទយងសូមទានបារមីរបស់លោកយាយដែលផ្ញើចែកទានមកយាយយាយនៅវត្តព្រៃខ្ពស់នេះសូមជូនបុណ្យជូនកសលនេះជូនដល់ញាតិកាទាំង7សន្តានរបស់យាយដែលបានចែកឋានទៅឲ្យបានមកទទួលអិទាំងវោញាតិណੰហនតោសុគិតាហនតោញាតិយោទាននេះចូលឲ្យបានដល់ញាតិរបស់យាយសូមយាយអនុមោជាថ្លាត្រេកអរនឹងបុណ្យនេះសូមទេវតាឆ្នាំថ្មីជួយបីបាច់ថែរក្សាយាយឲ្យមានសុខភាពល្អអាយុវែងយឺនយូរសុខចម្រើនរោគាជាធិអីឲ្យជាសះស្បើយ អរគុណយាយបានយាយអុយលុយប្អូនចេញយាយខ្ញុំរត់សុខស្បាយអ៊ំអើយឲ្យវិញទៅចេញយាយ មក ហើយយាយមកទៀតយាយចូលមក សូមជូនពរអ្នកម្ចាស់ទានដែលបានធ្វើទានឲ្យខ្ញុំថ្ងៃនេះសូមឲ្យមានក្តីសុខនិងក្តីចម្រើនអាយុវែងកុំឲ្យមានជំងឺឈឺស្កាត់អីទៀតឲ្យជារហូតតទៅ ចេះផង អូយ សូមជូនពរយាយដែលអោយបច្ច័យខ្ញុំនេះសូមឲ្យបានសេចក្តីសុខក្តីចម្រើន សូមឲ្យយាយអាយុវែងតរៀងទៅយាយអើយសុខចម្រើនសុខចម្រើន មកវិញយាយឡៃមកវិញមកវិញយាយឡៃមកវិញ ចូលមកទៀតមកទៅគួយណាឆ្ងាយមែនទឹកមកហ៎ សាធុសាធុសូមជូនបុណ្យអ៊ំដែលម្ចាស់ទានដែលបានជូនបច្ច័យមកជួយជំនួយដល់យាយជីដល់រៀបវត្តសូមឲ្យយាយមានសុខភាពរាងកាយមមួនជារៀងរហូតទៅសាធុសាធុ អើយាយនេះគឺយាយខាងបៃសីយាយខាងបៃសីបៃសីខាងបៃសី សូមឲ្យលោកយាយដែលជូនបច្ច័យមកខ្ញុំនេះសូមឲ្យញាតិការទាំង7កណ្ដាលនេះបានចែកឋានទៅមកទទួលមគ្គផលសូមឲ្យអ្នកម្ចាស់ទានដែលមានចិត្តជ្រះថ្លាឲ្យទានខ្ញុំនេះណាសូមទេវតាជួយឲ្យពោឲ្យសុខបានសួស្តីដោយសេរីជ័យមង្គលសូមឲ្យចែបានផលឲ្យបានដល់ព្រះនិព្វានសូមឲ្យអ្នកម្ចាស់ទានឲ្យមានបរិបូរណ៍ អាយុវែងទាំងអស់គ្នាអាយុវែងទាំងយាយទាំងតាទាំងព្រះសង្ឃហើយយាយឡៃយាយប៉យនេះក៏យូរម្ល៉េះ ខ្ញុំមកនេះណា ឲ្យបងជូនពរគាត់ឲ្យឆាប់ជាទៅរកជា ណាខ្ញុំសូមជូនពរដល់អ្នកដែលមានសទ្ធាជ្រះថ្លាជូនទានខ្ញុំនេះខ្ញុំសូមអរគុណជូនពរដល់អ្នកម្ចាស់សទ្ធាទានសូមឲ្យអ្នករស់ស៊ីមានបានសមប្រកបទៅទីណាកន្លែងណាសូមជួបទៅនឹងព្រះនេះអស់មានសត្រូវទាំងឡាយទាំងពួងប្រាថ្នាសម្បត្តិណាពោណាសម្បត្តិដោយសេចក្តីប្រាថ្នាអស់រោគអស់គីពីថ្ងៃនេះតទៅសូមជាសុខចម្រើនទាំងអស់គ្នា សាធុតុបតែងនិយាយខាងតុបតែងខាងលេទីកានខាងតុបតែងក្រែទេសអូនេះក៏ខាងតុបតែងដែរ ជូនពរលោកតាលោកយាយសូមឲ្យអាយុវែងនិងសុខភាពល្អ អូសាធុអាយុវែងទេដឹងយាយណានៃផ្នែក4មកដាក់លោកគ្រូនេះណាតែឃើញនៅបាយកណោឃើញកាមេរ៉ា ឃើញសាសុសាសុចាស់ទានដែលបានជូនដល់ភូមិខ្ញុំនេះក៏សូមឲ្យសុខភាពល្អអាយុវែងយឺនយូរសាធុ ទៅយូរយូរមានដូចបាត់មាត់ដុតលោកគ្រូទៅបាត់នោះ ភ្នែកមិនជាព្រះអង្គ ណជូនពរជាទៅឆាប់ជាអូយាយនេះតែដាំបាយយាយនេះតែដាំបាយតែទូអស់ សុខភាពល្អរស់ស៊ីបានមានសុខភាពសុខចម្រើនយ៉ាង មកណាមកធ្វើទៀនទាំងអស់នេះមកនមមលោកគ្រូចាប់ទៀនមកប៉ែកមកចាប់មកប៉ែកមកអស់មុំនេះតាមយើងជូនអ្នកផលជូនคลิปវីដេអូនេះប្រហែលជាកាត់3 4កណាត់វាជាវែង ចាក់ទឹកឲ្យពោមិន អូយាយសុខភាពល្អអាយុយឺនឲ្យទាតែស្បែរោគជាជាធិមិនអត់បានហើយ តានេះឲ្យក្រោយ ឲ្យតានេះឲ្យ តានេះឲ្យក្រោយ ចាខ្ញុំសូមឲ្យជូនពរយាយឲ្យយាយមានសុខភាពល្អឆ្នាំថ្មីរកស៊ីមានបានអាយុវែង យាយកូនខាងចុងភៅយាយខាងចូលយាយឡៃមកតាយាយយើងមកជុំគ្នាដើម្បីជូនមគ្គផលដាក់ឯណាណែអូខេទេណាជូនមគ្គផលយើងជូនមគ្គផលបញ្ចប់ក៏ចាំស្រោចទឹកហើយកាមេរ៉ាងើបបវលចុះឬបញ្ចប់បវលឲ្យឃើញជាប់ទាំងអស់មកតាយាយទាំងលោកគ្រូទាំងអីមកទាំងអស់ជាងមកទាំងអស់ឲ្យឃើញកាមេរ៉ាចុងក្រោយណាឯណាឈ្មោះមែន ក៏សូមអនុមោទនាពុទ្ធោទេវៈអស់ពពុទេវតាដែលថែរក្សានៅវត្តចម្ពូរុក្ខាវនារាមហៅវត្តព្រីពោះថ្ងៃនេះខ្ញុំកណាអាត្មាព្រមទាំងយាយតាប្រសង់នៅក្នុងវត្តព្រីពោះសូមថ្លែងអំណរអគុណចំពោះញោមម្ចាស់សទ្ធាញោមនួនឧត្តរបញ្ញានិងស្វាមីព្រមទាំងកូនចៅក៏សូមជូនពរដល់ញោមមានប្រសុខភាពល្អអាយុយឺនយូរជាង100ព្រះវស្សាហើយម្យ៉ាងវិញទៀតដោយផលបុណ្យនេះខ្ញុំកណាអាត្មាសូមឧទ្ទិសដល់ញាតិការបស់ញោមទី1គឺឧទ្ទិសជូនតាទុយលឹមទី2យាយមានតាញ៉ែមនៅក្រោមនេះតាច្រឡំតាទុយលឹមនេះច្រឡំអធិស្ឋានណាគឺឧទ្ទិសជូនតាសោមលៀមនិងឧទ្ទិសជូនលោកយាយសោមធឿនឧទ្ទិសជូនតាទូចបឹបនិងឧទ្ទិសជូនយាយជាសូព្រមទាំងញាតិកាទាំង7សន្តានរបស់ញោមនួនឧត្តរបញ្ញាសូមពពួកញាតិដែលបានចែកឋានទៅហើយក៏សូមឲ្យបានមកកើតទីខ្ពង់ពោះពោលឋានសួគ៌គឺព្រះនិព្វានសូមអនុមោទនានមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតាសាភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោអរហតោសម្មាសម្ពុទ្ធស្សអនិច្ចាវតសង្ខារាឧបាតវយធម្មិណោទទេសង្វោបសមោសុខោទានដែលទាយុទាយុកាអត់ទៅឲ្យហើយអំពីលោកនាងដូច្នោះឯងឯចតាំងបាចតាំងតុមហង្ខាបមេវសមេចន្តោសង្កាបាសូមតម្រេត្រូវទាំងគងចូលពេញដល់អ្នកចន្ទោបណ្ណរសោដោយកែវមនីមានរស្មីក៏រុងរឿងជាកែវវិសេសអាចញ៉ាំសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអ៊ីទាំងណូទានណាំងញាតិណាំងហោនតោសុគតាហោនតោញាតយោរីផលទាននេសូមឧទ្ទិសដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចោសូមជូនមគ្គផលគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនអ្នកផលកោសលកាន់តានសូមសុខសេនសានដល់ឋានពតុកទេវាគន់ធនវេតយងសពេលោកកម្មយេសតាជីវន្តាហារហេតុកម្មនញ្ញងោចនំសពេលកន្តមចេតសាទេសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅអងសូមអនុមោទនា។